ai tapi la bong tadi kena mun pen tu bong mian halat mian tai besar moy khang tai mat dieng ai pin dak gai bong pakai je trong dieng pakai luak luak sampai chua dia dok ning ke hai bot dieng la bong ban tai ni trong khang ti dieng mian chua bot ni ning trong ke tha chivit chmeing ni prien chang mong chong chua bong bon ong ke tha mian ni prie ba ban ni dai. ខ្ញុំតែបងប្អូនដឹងទេចំណេះអាហារទាំងយប់ទាំងថ្ងៃខ្ញុំបរំភោគពីគេហើយជួនកាលខ្ញុំដេកដល់បាយខ្ញុំមិនដឹងថាម៉េចទេតែកាត់សាលាសង្ឃឹមថានឹកថ្ងៃណាមួយអញមានអាការៈរៀនមកសូត្របើសិនគេជួយខ្ញុំដេកស្រមៃទាំងយប់ទាំងថ្ងៃវាធ្វើឲ្យខ្ញុំទុកព្រួយរសាត់តែតែម្នាក់អញឆាក់ជីវិតពីតែមួយឬឆាក់ជីវិតរបស់ខ្ញុំវាបានតែប៉ុណ្្នឹងខ្ញុំនឹកកិច្ចចិត្តឲ្យខ្លួនអញអត់ចេះខំប្រឹងតែសំណាងមិនណោ